ជាសម្រាប់ព័ត៌មានជាដំបូងនេះគឺផ្ដើមចេញពីប្រទេសឈីលីគឺព្រលលាយឡំជាមួយនឹងសំណើមកើតមានជាច្រកជាលើកដំបូងនៅតំបន់វាលខ្សាច់នៃប្រទេសនេះយកគេថាមានការធ្លាក់ព្រលនិងសំណើមត្រជាក់បង្គួរកើតមានជាគ្រោះធម្មជាតិបំណាក់ដីប៉ះពាល់ដល់តំបន់តូកូពីឡាក្នុងប្រទេសឈីលីកាលពីថ្ងៃច័ន្ទម្សិលមិញនៅក្នុងការធ្លាក់ព្រលលាយឡំជាមួយនឹងសំណើមមិនធ្លាប់មាននៅក្នុងរយៈពេលជាង30ឆ្នាំកន្លងមកនេះក៏មានបំណាក់ដីហូរនៅក្នុងនោះគឺលាយឡំជាមួយនឹងព្រលប៉ះពាល់ទៅតាមផ្លូវ Highway មួយកន្លែងដែលធ្វើឲ្យអ្នករស់នៅតាមតំបន់នោះមិនអាចធ្វើចរាចរទៅបានបាទតាមសេចក្តីរាយការណ៍ឲ្យដឹងថាអ្នករស់នៅក្នុងទីក្រុងដតូចមួយបានបង្ហាញពីក្តីព្រួយបារម្ភអំពីលំហូរភក់របស់បំណាក់ដីដែលបញ្ជាក់ថាបើសិនជាមានលំហូរភក់ច្រើនកើតមានបណ្ដាលពីសំណើមលាយឡំជាមួយនឹងព្រិលកើតមានជាលើកដំបូងនៅតំបន់នេះវានឹងប៉ះពាល់ដល់ទីក្រុងមួយនេះធ្ងន់ធ្ងរជាមិនខានដោយសារតែទីក្រុងមួយនេះគឺស្ថិតនៅតំបន់ទំនាបនៅក្នុងតំបន់វាលខ្សាច់ខ្ពស់ខ្ពស់នោះស្របពេលជាមួយគ្នានេះដែរគឺគ្រឿងចាក់ធំធំក៏បានទៅដល់កន្លែងកាត់ហេតុគៀសម្អាតលំហភក់នៅតំបន់ឆ្នេរដែលកើតមានមួយនេះ